កុំខ្លាចគេមិនដឹងសេចក្តីល្អរបស់យើងខ្លាចតែយើងមិនមានសេចក្តីល្អពិតមែនកុំគ្រាន់តែជាមនុស្សល្អនៃអ្នកដទៃឡើយត្រូវតែជាមនុស្សល្អសម្រាប់ខ្លួនឯងផងបទពិចារណាទាំងឡាយគឺមានសម្រាប់ប្រដៅខ្លួនឯងជាទីមួយឯការចែករំលែកដល់អ្នកដទៃជាបន្តទៅបន្តនៅពេលបានសុខគួរត្រៀមកាយចិត្តទទួលទុកផងកុំវង្វេងចំពោះកាមសុខវាខ្សោយពេកណាស់គួរតែបានសម្ផស្សនិងសន្តិសុខក្នុងចិត្តភាវនាបញ្ញាភាវនាទើបជាការសំរម្យជាមួយនឹងឱកាសពេលវេលាដែលមាននៅព្រះសទ្ធម្មនេះវឹកហាត់អប់រំចិត្តយកសុខយកទុក្ខជាអ្នករួមដំណើរក្នុងផ្លូវជីវិតដោយមិនគិតកំសត់ខ្លួនថាតែម្នាក់ឯងនោះឡើយអ្នកដែលឃ្លាតចាកទៅហើយក៏ទៅចុះផ្លូវនៃជីវិតគឺបាបនឹងឯងមិនទៀមទាអ្វីៗឡើយសម្លឹងទឹះដៅទៅឲ្យដល់មិនខ្វល់នឹងវិច្ឆិកានៅបញ្ចខន្ធអស់តណ្ហាគឺអស់ទុក្ខរឿងដែលគួរសង្វេគចំពោះស្ត្រីគឺការបញ្ចុះតម្លៃជីវិតខ្លួនឯងក្នុងបាបកម្មព្រោះហេតុតែហួងហែងបរោះម្នាក់ឯរឿងដែលគួរឲ្យស្ដាយចំពោះបរោះគឺការបោះបង់នៅភរិយាខ្លួនឯងក្រុមគ្រួសារកិត្តិយសដើម្បីទៅតាមតណ្ហាដែលនៅក្នុងលោកនេះទោះបីអ្នកណាអ្នកណាក៏បំពេញមិនពេញដែរនោះទោះជាបានដឹងថាភរិយាយំសោកស្ទើរឆ្កួតក្រហល់ក្រហាយស្ដាយប្ដីយ៉ាងណាក៏ដោយក៏នៅតែមិនភ្ញាក់ខ្លួនដែរទីបំផុតខ្លួនឯងជាប្ដីដែលខំប្រឹងប្រែងអស់មួយជីវិតគឺសល់តែទិដ្ឋិមាននេះនិងវិបតិសារីប៉ុណ្ណោះរឿងដែលកន្លងទៅហើយគឺហួសហើយនៅឡើយសិលសមថៈវិបស្សនាជីវិតចុងក្រោយពុទ្ធំសរណំកេជ្ជហាមិ